ប្រតិភូសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់ដឹកនាំដោយលោកជំទាវអែមប៉ុណាសមាជិការដ្ឋសភានិងជាសមាជិកប្រតិបត្តិលោកជំទាវអាងសុជាតាខូរីដាប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់នារសៀលថ្ងៃទី3ខែឧសភាឆ្នាំ2023បានអញ្ជើញចុះសួរសុខទុក្ខស្ត្រីឆ្លងទន្លេនិងអ្នកជំងឺនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់លោកជំទាវអាងសុជាតាខូរីដានិងលោកជំទាវអែមប៉ូណាបានថ្លែងថាសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់សូមនាំមកនៅការសាកសួរសុខទុក្ខពីសំណាក់សំណាញ់កតិសង្ឃបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចនិងជាប្រធានគណៈកម្មាធិការកណ្ដាលសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍជូនចំពោះបងប្អូនជាស្ត្រីសម្រាប់កូននិងអ្នកជំងឺកំពុងព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តលោកជំទាវបានលើកឡើងថានាពេលនេះក៏ដូចលើកមុនសាខាអនុសាខាបណ្ដាញក្រមចរណាសមាគមនារីនៅគ្រប់លំដាប់ថ្នាក់ទូទាំងខេត្តបានយកចិត្តទុកដាក់អនុវត្តគោលនយោបាយសមភាព gender ក្នុងការលើកកម្ពស់តួនាទីនិងស្ថានភាពស្ត្រីក្នុងសង្គមនិងទទួលបាននូវការថែទាំសុខភាពនិងការងារមនុស្សធម៌ជាក់ស្ដែងនាថ្ងៃនេះគឺជាសក្ខីភាពច្រើនដែលសមាគមនារីក្រមការជួយគ្រប់គ្រងទាំងថវិកាសម្ភារៈពីថ្នាក់ដឹកនាំនិងសមាជិកគ្រប់ថ្នាក់គ្រប់ផ្នែកព្រមទាំងសប្បុរសជននោះបានរៀបចំអំណោយចុះសួរសុខទុក្ខនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តចំនួន203នាក់ក្នុងនោះស្ត្រីសម្រាប់កូនចំនួន40នាក់ក្នុងម្នាក់សរុង2ថវិកា2ម៉ឺនរៀលស្ត្រីសម្រាប់កូនភ្លោះទទួលបានសរុង4និងថវិកា4ម៉ឺនរៀលក្រៅពីនោះអ្នកអនាម័យនិងអ្នកជំងឺផ្សេងៗរួមទាំងកុមារផងដែរចំនួន163នាក់ក្នុងម្នាក់សរុង1និងថវិកា2ម៉ឺនរៀលនៅក្នុងឱកាសសួរសុខទុក្ខនោះលោកជំទាវទាំងពីរបានផ្ដាំផ្ញើដល់ស្ត្រីជាម្ដាយត្រូវតែបំពេញកូនដោយទឹកដោះពីព្រោះវាមានសារៈប្រយោជន៍ច្រើនដល់ទារកទាំងបញ្ញាស្មារតីនិងសុខភាពដោយឡែកបងប្អូនមួយចំនួនទៀតដែលកំពុងសម្រាប់ព្យាបាលជំងឺត្រូវតែខិតខំប្រឹងប្រែងថែទាំសុខភាពនិងឆាប់ជាសះស្បើយដើម្បីវិលត្រឡប់ទៅលំនៅឋានជួបជុំគ្រួសារជាមួយគ្នានោះលោកជំទាវក៏បានថ្លែងអំណរគុណចំពោះក្រុមគ្រូពេទ្យគ្រប់មុខជំនាញដែលបានខិតខំប្រឹងប្រែងក្នុងការបម្រើសេវាសុខភាពជូនអ្នកជំងឺដែលជាទំនុកចិត្តរបស់ប្រជាពលរដ្ឋជាការពិតណាស់ថាសាខាសមាគមនារីខេត្តពោធិ៍សាត់តែងតែអនុវត្តយ៉ាងទូលំទូលាយនូវគោលនយោបាយនិងកម្មវិធីរបស់ប្រមុខរាជរដ្ឋាភិបាលដែលជាមូលដ្ឋានគ្រឹះនៃសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យសូមបញ្ជាក់ថាខេត្តពោធិ៍សាត់មាន7ក្រុងស្រុក49ឃុំសង្កាត់ប្រជាពលរដ្ឋជាង510,000នាក់ស្មើនឹង127,000គ្រួសារចំពោះស្ថានភាពគ្របដណ្ដប់សេវាសុខាភិបាលមានការិយាល័យសុខាភិបាលស្រុកប្រតិបត្តិចំនួន4មន្ទីរពេទ្យបង្អែកចំនួន4មណ្ឌលសុខភាពចំនួន47ប៉ុស្តិ៍សុខភាពចំនួន1និងប៉ុស្តិ៍សុខភាពពន្ធនាគារចំនួន2នៅឆ្នាំ2019មន្ទីរពេទ្យបង្អែកបាកានទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសជាអង្គភាពផ្ដល់សេវាសាធារណៈគំរូនិងមន្ទីរពេទ្យបង្អែកខេត្តទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ7ទូទាំងប្រទេសនៅឆ្នាំ2022-2023មន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តនឹងដាក់បេក្ខភាពសម្រាប់ចូលរួមប្រឡងប្រណាំងមណ្ឌលសុខភាពចំនួន2គឺមណ្ឌលសុខភាពសំរោងស្ថិតក្រោមការិយាល័យស្រុកប្រតិបត្តិក្រវ៉ាញនិងមណ្ឌលសុខភាពបឹងបាត់កណ្ដោលស្ថិតក្រោមការិយាល័យស្រុកប្រតិបត្តិបាកាន